នឹកលបែងអីលបែងចាក់ឆ្នោតមិនដែលឈ្នះអ្នកឯងដើរសួរគ្រប់បីផ្ទះគេអាណិតតែអ្នកឈ្នះទេណាប្អូនស្រីអ្នកចាញ់គេអត់អាណិតដូចយើងរស់នៅចិត្តបើសិនតែចាញ់ហើយលេខចាក់អីបើត្រូវងើយម្ដងម្ដងញៀនខ្លាំងណាស់នឹងប្រាប់ឲ្យច្បាស់ឲ្យអស់សង្ស័យស្ដាប់បានទេអ្នកសគុណធារីស្រីបងនឹងលៃប្រាប់អូនប៉ុណ្ណឹងខេតថយកាត់អបាយមកអើអើអើយបងរៀបទំនុកបែបខ្លីខ្លីឯងដឹងទេក្នុងសម័យបរោះស្ត្រីយើងត្រូវធ្វើអំពើល្អចាត្រូវហើយបងអូយព្រោះយើងកាន់ពុទ្ធសាសនាទិញតអាមានតាំងធរយើងត្រូវធ្វើអំពើល្អកុំព្រឹត្តលើអ្នកប្រព្រឹត្តលើអ្នកដទៃអូចាចាអ្នកឯងដឹងទេជឿអីទេពាក្យខ្ញុំបានរេប្រាប់ទៅស្រីល្មមខាងអូនអស់សង្ស័យបងនឹងលៃជូនអូនប៉ុណ្ណឹងយល់ទេអ្នកយល់ហើយយល់ហើយអ្នកកំឡោះបងឯងឆ្លើយមិញអេបងឯងឆ្លើយនេះពិតជាពិតជាត្រឹមត្រូវទៅចង់ទៅចង់បងណាអត់ជឿបងឯងដងអើយណាស់ហើយអើយណាស់បងឆ្លើយនេះពិតជាត្រឹមមិនត្រូវខ្ញុំឯនេះពិតជាអង្គឯផ្លូវបងឆ្លើយត្រឹមត្រូវបែបខ្លីអាខ្លីសាធុសាធុអ្នកសគុណធារីចាហាត់ទាំងពីរជូនពរជ័យអរគុណណាស់បងសាធុសាធុនាងសគុណធារីគុំហាត់ទាំងពីរជូនពរជ័យឲ្យអ្នកកើតជាតិដតីបានសុខសេរីគ្រប់ប្រការអាយុយឺនយូររកស៊ីមានបានអូយចង់បានណាសម្បូរសម្បត្តិកើកាន់អត់ឧបមាបើសិនតែកើតជាតិទៅណាណាប្រានបានប្តីសង្ហាដូចជាខ្ញុំពាក្យនឹងមានន័យទលំទលាយណាស់អញ្ចឹងហើយបានថាយើងរាល់ថ្ងៃយើងសង្ឃឹមទៅលើយុវជនចាចាបើកាលណាយុវជននឹងពាលាទំនើងចិត្តផឹកស៊ីមិនមែនគេមិនឲ្យផឹកទេទឹកសុទ្ធអីគេឲ្យផឹកអូត្រូវហើយទឹកប៉ុន្តែដូចថាស្រាយផឹកជាប្រចាំគុំកើតដែរយើងកាត់នៅអបាយមុខយើងបាទកាត់អីខ្លីហ្នឹងគឺកាត់ស្រីញីអេមិនមែនស្រីញីទេញីគ្មានទេញីមានតែសត្វទេចាអបាយមុខទាំង4នឹងស្រីយើងមានប្រពន្ធហើយក្បាត់ភរិយាទៅមានអ្នកដទៃគូវាអត់ត្រូវដែរអរគុណណាស់បងអូយលបែងណាឯងដឹងស្រាប់ហើយលបែងមានលបែងណាយកមកធ្វើអ្នកមានបានទេចាចាអូយដូចជាស៊ីផឹកអ្នកឯងដឹងទេសុរាវាមានកន្លែងខ្លះផឹកទៅវាជួយដែរចាមានកន្លែងខ្លះវាអត់ចឹងដែរជួយខ្លះអីប៉ុន្តែជួយរំលាយអាហារដូចជាអាដែងគេហៅវាំងរូដូចអាដែងស្រាតាំងតៃជូអីចឹងណាអូតស្រាល្អណោះมันជួយបានអេស្រាដឹងល្អមិនល្អទេធ្វើឲ្យឲ្យតែគេពិនិត្យបើចឹងអ្នកមានបត់អីចម្រៀងមួយមើលផ្ដាំផ្ញើខ្ញុំផ្ដាំចាស់តិចទៅអ្នកអេផ្ដាំចាស់មិនឯងនៅក្មេងហ្នឹងអេអូគ្រូទាយឲ្យខ្ញុំហើយចិនខ្សែមើលឲ្យគេថាខ្ញុំហ្នឹងគ្រោះថ្នាក់ដល់ជីវិតពីអាយុ100ទៅ120អូ120វាល្មមហ៎បងអើយឥឡូវហ្នឹងតំចិត្តតែខ្ញុំចង់ងាប់ទេអ្នកវាមិនទាន់ចិត្តពេញទេប៉ុន្តែគ្រាន់ថាវាចិត្តកន្លះចិត្តកន្លះរាល់ថ្ងៃមិនចង់ងាប់ទេអ្នកអើយនៅស្ដាយទាន់ចិត្តពេញទេចិត្តកន្លះចិត្តតែនិយាយហ្មងស្អប់ណាឥឡូវបងឯងចង់ស្ដាប់ខ្ញុំច្រៀងទេខ្ញុំចង់ស្ដាប់សំឡេងអ្នកឯងណាអញ្ចឹងហ៎មើលអ្នកឯងច្រៀងបត់ណាឲ្យលួងលួចនឹកឃើញអ្នកឯងឡើងទឹកភ្នែកនឹកឃើញឡើងទឹកភ្នែក ឲ្យស្បត់លើនឹកឃើញទឹកភ្នែកហ៎ ហ៎ ឲ្យស្បត់ឥឡូវហ្នឹង ស្បត់អ្ហ្មិចថាខ្ញុំនឹកអ្នក អូចុះខ្ញុំនឹងស្អីគេក៏នឹកឃើញទឹកភ្នែក នឹកឃើញអ្នកឯងឡើងនឹកឃើញដូចខ្មោចម្ដាយខ្ញុំ នៅភ្នែក នៅភ្នែកខ្ញុំទឹកភ្នែកយើងមើលជើងអ្នក ចាអញ្ចឹងខ្ញុំចង់ច្រៀងមកបត់ឲ្យស្បត់ពីដើមមកបងសេះផាយទៅណាប៉ុន្តែខ្ញុំចង់ជិះសេះ ខ្ញុំចង់បត់បុរាណវិញអ្នក បុរាណហ្នឹងមិនសេះផាយទៅ អញ្ចឹង ចាបុនរោ អីចង់ខ្ញុំជិះពីក្រោយចុះ អត់ទេខ្ញុំជិះបងឯង អីក៏ជិះទល់មុខគ្នា អូយបងណាក៏ជិះសេះទល់មុខគ្នាទេបងឯងចេះតែនិយាយ ហេអានឹងមួយមើលទៅក្រោយមួយមើលទៅមុខ ចាអញ្ចឹងសូមជួយលោកគ្រូភ្លេងតិចបងបងជិះសេះ ដល់ព្រែកភ្នៅដល់ព្រែកភ្នៅទម្លាក់ជើងមួយទៀតសេះជើង5 អូយសេះជើងតែ4មកឯងកុំចេះតែនិយាយ បើចឹងចេះចុះអ្នកអ្នកឯងខ្ញុំនាទីវាដល់នាទីទៅហើយមិនចង់បែកទេតែជួបហើយប៉ុន្តែឥឡូវសុំពុំពួកមកគ្នាចុះបែកគ្នាបង អរគុណណាស់បងណា អោលើកដៃប្រិននិបត្តិគោរពលាបងប្អូនមីងមីជាអធិបតីអោលើកអត្តប្រិននិបត្តិនើយគោរពលាបងប្អូនមីងមីជាអធិបតីសូមអស់លោកអ្នកបានសុខបានជោគជ័យមង្គលសេរីតរៀងទៅអើយខ្ញុំឥឡូវមិនចង់ផុតផុតតិច ខ្ញុំសូមឲ្យជូនបអើយសូមជូនជ័យចំរៀងអាយ៉ៃលាត្រឹមអើយណា ជូនបាយជូនជ័យអើយពៅប្រលឹងបែកគ្នាត្រឹមនឹងជូនពញោមអើយញាត បាទអរគុណច្រើនអ្នកខ្ញុំសុគន្ធរីខ្ញុំសូមជម្រាបលាដោយក្តីនឹកប្រឌិតជាទីបំផុត ចាក៏សូមជូនពរដល់អ្នកងាយយការទូរទស្សន៍បាយ័ននិងវិទ្យុផងដែរសូមឲ្យលោកជួបប្រទះតែសេចក្តីសុខសុខហើយសុខទៀតកុំឲ្យមានមៀមកបៀតបៀនឲ្យសោះ អ្នកឲ្យពរអញ្ចឹងខ្ញុំបានមកចូលបាយ័នអាយុខ្ញុំកើន10ឆ្នាំទៀត អូអញ្ចឹងបងអី អញ្ចឹងបានចិនខ្សែមើលថាអាយុ120ខ្ញុំគ្រោះថ្នាក់ដល់ស្លាប់ហ្នឹងអញ្ចឹង 120វិញល្មមទៅចាអរគុណណាស់បង បាទអរគុណអរគុណទៅដល់លោកពូសាឡាត់និងអ្នកនាងកុយសុគន្ធិរីជូនពរឲ្យអ្នកទាំងពីរមានសុខភាពល្អនិងអាយុវែងតទៅហើយសង្ឃឹមថាជួបគ្នានៅឱកាសក្រោយតាមរយៈកម្មវិធីផ្សេងផ្សេងទៀតបាទកម្មវិធីរបស់យើងនៅក្នុងពេលនេះក៏សូមអនុញ្ញាតសម្រាប់ផ្លេសិន